ខ្មែរទាំងឡាយចេះស្រឡាញ់ជាតិរបស់ខ្លួនផងលោកមុំហើយលោកមុំឆ្លក់នៅអំណាចដើម្បីបំរើពួកធ្វើជាកញ្ចាស់របស់អ្នកកាន់អំណាចនោះបើខ្មែរទាំងឡាយមិនចេះរួមគ្នាដើម្បីការពារទឹកដីរបស់ខ្លួនទេលោកមានតែភូមិខ្មែរនឹងត្រូវបាត់បង់នៅក្នុងថ្ងៃណាមួយជាមិនខានឡើយពេលនេះកូនខ្មែរឈាមខ្មែរនៅស្នេហាជាតិកំពុងតែត្រូវដង្ហើយហៅខ្មែរទាំងឡាយឲ្យចាប់ដៃគ្នាដើម្បីការពារពូជសាសន៍របស់យើង អត់ត្រៃដៃក្រៅតែពីហុកខ្សែនៅចុះចេញទៅកំពង់ខ្សែអីសោះហ៊ុនសែននៅចុះចេញទៅអរិបតសុទ្ធលោកប្រធាន